របៀប 13 បើកមើល រូបភាព ដែល យើង បាន save មិន ថា យើង save ពី messenger មិន ថា យើង save ពី telegram អញ្ចឹង ដើម្បី កុំ ឲ្យ យើង ពិបាក ទៅ រក ព្រោះ វា អាច មាន កន្លែង ច្រើន ឃើញ ទេ វា មាន ច្រើន យើង ពិបាក ងរ ជា ទូទៅ វា បើសិន ជា save ពី telegram វា ដាក់ ឈ្មោះ telegram បើសិន ជា ពី facebook វា ដាក់ ឈ្មោះ facebook បើសិន ជា ពី messenger វា ដាក់ messenger ទៅ អញ្ចឹង យើង មាន វិធី មួយ គឺ ឧទាហរណ៍ ថា វា មាន កន្លែង reason បើសិន ជា ទូរស័ព្ទ យើង មាន កន្លែង reason ណា យើង បើក ទៅ លើ វា ទៅ ដើម្បី បង្ហាញ រូបភាព ដែល យើង ទៅ បាន save រក្សា ទុក ថ្មី ថ្មី នេះ ណា យើង ងាយ រក អញ្ចឹង យើង អាច ចុច ហើយ add home screen បាទ អញ្ចឹង នៅ ពេល នោះ យើង នឹង ងាយ អញ្ចឹង ខ្ញុំ សូម រើ ទី កន្លែង វា ដាក់ កន្លែង នៅ ស្រួល ឃើញ បាទ អញ្ចឹង នៅ ពេល នោះ ខ្ញុំ ចុច ទៅ វា នឹង ឃើញ រូប មុន គេ ណា រូប ដែល យើង ទើប សៀវ ហើយ ថ្មី ថ្មី ហ៎ អញ្ចឹង យើង ងាយ ស្រួល ក្នុង ការ រក ដើម្បី កែ ដើម្បី អី អញ្ចឹង ណា បាទ អរគុណ ហើយ បើ យើង ទើប សៀវ រូប ពី messenger បាទ messenger ឧទាហរណ៍ ថា យើង សៀវ រូប អ្វី បាទ ឧទាហរណ៍ យើង សៀវ រូប ពី messenger អញ្ចឹង ហើយ យើង ខ្លះ មាន កន្លែង edit ខ្លះ មាន អត់ មាន កន្លែង edit ទេ save ហើយ យើង ចង់ ទៅ រក រូប នៅ កន្លែង messenger វា អាច ប្របាក ពីព្រោះ វា folder ច្រើន វា អាច រៀង យូរ ហើយ បើ យើង ប្រើ messenger ច្រើន បាទ នេះ កន្លែង messenger យើង save ច្រើន វា messenger យើង អាច បាទ add with the home screen តែបើ យើង ងាយ ដល់ យើង ចូល មក រក កន្លែង នោះ យូរ បាទ អញ្ចឹង យើង ចុច ទៅ ឃើញ នៅ នឹង ហ្មង យើង អាច រក វា បាន លឿន បាទ អរគុណច្រើន